លែងវង្វេងបងទៀតហើយនៅពេលនេះនាងសុខាទៅលូតជង្គង់សំភះសម្ទោសលោកអឹមជីវាទាំងយប់ក្រោយជាពីជំងឺអមនុតរីតិនីប្រំពេញតារា TikTok ឈ្មោះសុខាដែលមានស្រុកកំណើតនៅក្រុងស៊ូងខេត្តកំពង់ចាមដែលធ្លាប់ត្រូវបានលោកអឹមជីវាជួយជ្រោមជ្រែងនាពេលកន្លងមក នឹងធ្លាប់មានបញ្ហាអកកកជាមួយគ្នាជាច្រើនរហូតដល់ថ្នាក់ធ្វើឲ្យសុខាហ៊ានធ្វើការឡាយវីដេអូជេកបកបម៉ាត់ទៅកាន់លោកអឹមជីវាដែលជាអ្នកជួយឲ្យនាងបានប្រលោកចូលវិស័យសិល្បៈតាមទាំងត្រូវបានសប្បរិសុទ្ធជនមួយចំនួនបានធ្វើការអបធម្មរបស់របរក៏ដោយជាថាវិការជាច្រើនទៅលើតារា TikTok រុកនេះផងដែរតាមប្រភពពី Facebook ផ្លូវការរបស់លោក MGVA ដែលបានធ្វើការបង្ហោះការពីយុបថ្ងៃទី30ខែមិถุนាឆ្នាំ2020កន្លងទៅថ្មីៗនេះបានដឹងដែលថាយុបនេះសពខាមកលុតជង្គង់សំទុះខ្ញុំទាំងយុបនៅក្នុងហាងប្អូនស្រីយេយេទាំងយុបដោយសារនាងព្រមទទួលកំហុសគ្រប់បែបយ៉ាងទាំងអស់ព្រោះតាំងពីនាងបានសារភាពថាតាំងពីនាងចេប្រមាថមើងងាយខ្ញុំ គឺសុខាគ្មានអ្នកហៅឡាយទេសំបីតែបាយហូបក៏គ្មានហូបផងលោកអឹមជីវាបានបន្តទៀតថាពេលនេះនាងដាច់ចិត្តសុំមកជួបខ្ញុំនិងសុំលុយមួយចំនួនដើម្បីទិញឱ្យហូបដោយសារនាងដាច់បាយហើយបើគិតថាគាត់ខុសហើយចាស់តែជំនាន់ពលិកថែមនោះគឺមិនមែនជារឿងល្អនោះទេបើគាត់ចាស់កែខ្លួនខ្ញុំលើកលែងឱ្យ គាត់ចចហើយយប់នេះខ្ញុំបានឲ្យលុយតោនាងចំនួន100000រៀលឲ្យនាងបានទិញអីហូបជាចង្វាក់ក្រោយលោកក៏បានបញ្ជាក់ផងដែរថានាងបានប្រាប់ថាសូមឲ្យបងប្អូនទាំងអស់ហៅនាងតោឡាយដើម្បីឲ្យបានលុយទិញបាយហូបដើម្បីចិញ្ចឹមគ្រុបផងគ្រប់យ៉ាងខ្ញុំបានអភ័យទោសឲ្យសុខាអស់ហើយអំពីល្អក៏ខ្ញុំបានធ្វើឲ្យដែរ អ្វីសំខាន់គឺធ្វើជាមួយមនុស្សពេលខោចេះកាយហើយត្រូវទទួលស្គាល់ការពេទ្យដោយក្តីគោរពពីខ្ញុំបាទអឹមជីវានេះគឺជាពានរង្វាន់មួយតក្កិនជាមួយនឹងសុខាបានតលូតជង្គង់សំពះសំទោសលោកអឹមជីវាទាំងកណ្ដាលយុបដោយសាគ្មានលุยទិញបាយហូបព្រោះមួយរយៈនេះគ្មាននណាហៅគាត់ឡាយនោះទេដូច្នេះហើយគាត់មិនមានអ្វីដើម្បីទិញបាយហូបនោះទេដូច្នេះហើយ រយៈពេលសម្រេចចាត់មកលូតជង្គង់សំតោលោក MGVA នឹងសូមអំពាវនាវទៅដល់បងប្អូនជួយហៅនាងតលៃផងដើម្បីបានប្រាក់ចំណូលខ្លះដើម្បីទិញអ្វីរបស់របរផ្ទះខ្លួនក៏ដូចជាបាយហូបនេះផងដែរដើម្បីចំអែតកាពះតាកតងជាមួយនឹងព័ត៌មាននេះជាដរទីបញ្ចប់ ហើយអរគុណដល់សាសនិកជនប្រិយមិត្តនរតាមដានប៉ុននេះតាំងពីដើមរត់មកនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជំរាបលានិងវិលជួបគ្នានៅឱកាសក្រោយជាបន្តទៀត